បាទសូមស្វាគមន៍បងប្អូនជនជាតិខ្មែរជាទីគោរពជាទីរំលឹកបាទហើយនេះខ្ញុំមានភក្តិសំណាងបានមកឃើញបំណងឲ្យបានការសិក្សាពិសាស្វែងយល់នឹងការដំណើរផ្សងព្រេងរបស់ខ្ញុំបាទជាអ្នកបងវណ្ណាយុនមានវណ្ណាបានមានទេសភាសាអង់គ្លេសបានធ្វើដំណើរអំពីក្រុងសំរាបមកដល់ស្រុកអង្គរជុំបាទថ្ងៃមែនទែនបាទឥឡូវនេះខ្ញុំបាទសូមបង្ហាញពុទ្ធិឋាននៅខាងក្រៅខ្ញុំបាទជាប្រាសាទមួយកសាងនៅដើមសតវត្សទី11បាទឬក៏ចុងទី10តិចតួចបាទនៅក្នុងរចនាបថឃ្លាំងបាទទាំងទេសូមបងប្អូនទស្សនាវីដេអូគ្លីបដែលខ្ញុំបាទបានមកថតនេះផ្ទាល់ហើយប្រាសាទនេះដែរគឺស្ថិតនៅភូមិបាយម៉ាត់ឃុំបាទតាអង្គរជុំខេត្តសំរាបប្រទេសកម្ពុជាបាទសូមអញ្ជើញតាមទស្សនាវីដេអូគ្លីបខ្ញុំដូចតទៅបាទបាទសូមអញ្ជើញទស្សនាបន្តខ្ញុំបាទនឹងចូលទៅចិត្តស្អាតតែម្ដងបាទបងប្អូនបាទដើម្បីថតឲ្យបានស្អាតដើម្បីបាទឲ្យច្បាស់ផ្ទាល់តែម្ដងដើម្បីចិត្តជួយបងប្អូនប្រិមិត្តដែលពុំទាន់មានឱកាសនឹងពេលវេលាបាទគ្រប់គ្រាន់ដើម្បីចុះមកថតបាទអញ្ចឹងទេក៏សូមអញ្ជើញទស្សនាវីដេអូឃ្លីបនឹងខ្ញុំបាទឲ្យបានមកផ្ទាល់ម្ដងថាប្រាសាទនេះមានលក្ខណៈចម្លែកផ្លែកមែនទែនបាទដោយសារប្រាង3ជាប់គ្នាតូចតូច2ជាប់នឹងប្រាង្គកណ្ដាលតែម្ដងបាទខុសផ្លែកពីប្រាសាទដតីបាទបាទគំរូផ្លង់នេះផ្លែកមែនទែនបាទនេះប្រាសាទបាយម៉ាត់នេះបាទបាទប្រាសាទបាយម៉ាត់នេះគឺជាប្រាសាទមួយដែលមានប្រាង3ជាប្រាសាទមានប្រាង3កសាងពីថ្មបាយក្រៀមប្រអប់ទ្វារទៅដោយថ្មភក់បាទហើយនេះគឺជាទ្វារបញ្ឆោតបាទហើយចំហទ្វារទៅទិសខាងកើតបាទនេះទ្វារបញ្ឆោតមួយប្រាងនៅខាងត្បូងដ៏តូចបាទហើយសូមអញ្ជើញទស្សនាបន្តបាទឥឡូវបងប្អូនឃើញប្រាងធំបាទបាទនេះប្រាងធំបាទប្រាងធំតើបំពេញមានការសម្អាតនៅឡើយទេបាទតែមិនឃើញទោះត្រាយបាទនេះគឺជាទ្វារបញ្ឆោតប្រាង្គកណ្ដាលបាទនៃប្រាសាទបាយម៉ាត់បាទខ្ញុំបាទឃើញផែនទីយូរហើយបងប្អូនទីរាប់អានឥឡូវនេះខ្ញុំបាទបានមកដល់ផ្ទាល់តែម្ដងបាទឥឡូវបងប្អូនចេញទស្សនានៅទ្វារបញ្ឆោតខាងជើងបាទប្រាសាទនេះមានប្លង់ចម្លែកមែនទែនបាទចម្លែកត្រង់ថាប្រាសាទតូចតូច2ជាប់នឹងប្រាសាទធំកណ្ដាលតែម្ដងបងប្អូនបាទនេះតែនេះក៏សូមអញ្ជើញបាទទស្សនាជាមួយខ្ញុំបាទជុំវិញបាទនេះចម្លែកបងប្អូនបាទបាទតែបងប្អូននេះឃើញទេបងប្អូនបាទនេះភាពអស្ចារ្យបាទនេះឥឡូវយើងបានមកឃើញផ្ទាល់តែម្ដងបាទមិនមែនលុំលុំទេបងប្អូនបាទនេះបាទគឺដំណើរផ្សងព្រេងដ៏អស្ចារ្យបាទមកបច្ចោតាមទីជនបတ်ចុងកាត់មិត្តញោកបាទគួរឲ្យស្រេចត្រអាលបាទបានមកឃើញផ្ទាល់នៃស្នាដៃដូនតារបស់យើងបាទឥឡូវសូមអញ្ជើញបាទទស្សនាបាទភាពអស្ចារ្យបាទបាទខ្ញុំបានប្រទះឃើញប្រាសាទពីរកន្លែងហើយបាទតែមានរាងដូចគ្នានឹងបែបនេះមួយទៀតគឺប្រាសាទដំមេបាទក៏សាភ្ជាប់ចឹងដូចគ្នាបាទបាទនេះបាទបាទថ្មក្រៀមសុទ្ធតែម្ដងបាទស្អាតណាស់បាទប្រាសាទនេះបើតាមមើលត្រង់ទីទៅมันគួរបាក់អធិនេះទេបាទប៉ុន្តែប្រហែលជាកត្តាធម្មជាតិនៃការបោះបង់ចោលនៃការมันមានការថែរក្សាគ្រប់សមនៃការជីកមើលស្នាមជីកបាទតាមទីរាប់រយកន្លែងបាទបើប៉ះផ្កលថ្មប្រាសាទតែម្ដងបងប្អូនបាទសូមអញ្ជើញទស្សនាបាទប្រាសាទបាយម៉ាត់នេះតាមដែលខ្ញុំបាទពិនិត្យជាក់ស្ដែងនៅសិល្បៈគឺត្រូវបានកសាងនៅដើមសតវត្សទី11បាទនៅក្នុងរចនាបថឃ្លាំងបាទប្រាសាទបាយម៉ាត់មានប្រាង្គ3ជាប់គ្នាប្រាង្គធំកណ្ដាលមួយនឹងសងខាងខាងជើងខាងខាងត្បូងប្រាង្គទូចទូចហើយនឹងប្រាសាទដែលចំហទ្វារទៅទិសខាងកើតបាទហើយជាប្រាសាទឧទ្ទិសថ្វាយទេពសាសនាហិណ្ឌូហើយកសាងដើមសតវត្សទី11អឺមានសិល្បៈបាទបែបឃ្លាំងបងប្អូន
សូមអញ្ជើញទស្សនានៅខាងក្នុងថាតើមានអីខ្លះអាចទស្សនាបានបងប្អូនបាទនេះបាទស្ដាយបាទផ្ដែបាត់អស់លេងហ្នឹងបងប្អូនគឺយើងមើលឃើញតែប៉ុណ្ណឹងបាទបាទស្អាតមែនទេបងប្អូននេះបាទនេះគឺជាភឹកអស្ចារ្យនៃប្រាសាទបាយមាត្របាទប្រាសាទនេះគឺបាទសូមបញ្ជាក់មកទៀតប្រាសាទនេះស្ថិតនៅភូមិបាយមាត្រឃុំអង្គតាសោមស្រុកអង្គរជុំខេត្តសំរាបប្រទេសកម្ពុជាបាទហើយខ្ញុំបាទជឿជាក់យ៉ាងមុតមមអំពីប្រិមិត្តដែលបានទស្សនាវីដេអូឃ្លីបខ្ញុំបាទហើយសូមមេត្តាជួយ Subscribe Channel YouTube ខ្ញុំបាទឈ្មោះមកដកខ្មែរអង្គរនៅកម្ពុជាមេរាផងបាទបាទសូមជួយទស្សនាបន្តទៀតបាទបាទនេះជាភាពអស្ចារ្យនៃប្រាសាទបាយមាត្របងប្អូនបាទសូមអញ្ជើញទស្សនាសង្ឃត់ទីខាងលិចបាទជាប្រាសាទដែលកសាងបាទអំពីថ្មបាយក្រៀមមាន5-3ចំហទ្វារទៅទិសខាងកើតបាទបាទនៅតាមជ្រុងប្រាសាទបាទមានក្បាច់លក្ខណៈបែបបាក់ឃ្លាំងបាទបាទគឺអស្ចារ្យបាទឯប្រាសាទបាយមាត្រនេះពិតជាអស្ចារ្យមែនបាទបងប្អូននេះជាប្រាសាទមួយដែលប្រាសាទនេះគឺនៅជ្រុងអាគ្នេយ៍នៃប្រាសាទក្តីតាគុំធំក្តីតាគុំតូចដែលនៅភូមិហៅប្រាសាទគោលោកដែរបាទនៅជ្រុងអាគ្នេយ៍បាទនៅមិនឆ្ងាយពីគ្នាប្រហែលទេបងប្អូនបាទបាទសូមទស្សនាលំអិតនៅវីដេអូទាំងស្រុងពីទីនេះបាទសូមអរគុណនិងអរព្រគុណបាទនៃការតាមដានទស្សនាវីដេអូឃ្លីបរបស់យើងខ្ញុំបាទនៅប្រាសាទបាយមាត្រនេះបាទបាទនេះភាពអស្ចារ្យនៃប្រាសាទបាយមាត្របងប្អូនបាទបាទប្រិមិត្តទីរាប់អានខ្ញុំបាទសូមផ្ញើវីដេអូឃ្លីបនេះជូនប្រិមិត្តដែលស្ថិតនៅក្នុងប្រជាណាចក្រកម្ពុជាបច្ចុប្បន្នហៅខ្មែរកណ្ដាលខ្មែរលើខ្មែរក្រោយខ្មែរនៅសមុទ្របានទស្សនានៅប្រាសាទដ៏អស្ចារ្យដែលជាសត្វឯបោះដូនតាខ្មែរយើងបាទនៅទីទុនបាត់ចង្កាត់មុតញោកនៅឆ្ងាយបាទស្ថិតនៅក្នុងស្រុកអង្គរជុំបាទសូមបាទទស្សនាបន្តនៅវីដេអូដទៃទៀតដែលខ្ញុំបាទកំពុងតែថតបាទបាទនៅទិដ្ឋភាពពីទីខាងត្បូងនៃដែលខ្ញុំបាទបានថតនៃប្រាសាទបាយមាត្របងប្អូនបាទភាពអស្ចារ្យនៃប្រាសាទបាយមាត្របងប្អូនខ្ញុំបាទបានឃើញហើយបាទសូមអរគុណដូនតានិងអរគុណអ្នកដែលបានចុះកូកលមុនបាទខ្ញុំបានមើលឃើញខ្ញុំបានទៅសិក្សាផ្ទាល់ខ្ញុំបានមើលសិល្បៈខ្ញុំអាចដឹងថាដឹងថាហើយនឹងស្គាល់ប្រកបជារបស់ខ្ញុំបាទបាទប្រាសាទនេះគឺតាមសតវត្សទី11បាទស្ថិតក្នុងរចនាបថឃ្លាំងបាទបាទសូមបងប្អូនទស្សនាវីដេអូបន្តិចទៀតបាទបាទបងប្អូនអានេះគឺជាជើងតម្រោបាទអង្គរនៅយោនីបាទហើយក៏សូមអញ្ជើញបាទទស្សនានៅទេពព្រោះគួរស្ដាយបាទនេះអង្គម្ចាស់ទីនេះបាក់អស់នេះក៏ហើយនេះក្បាច់ការឈុកការឈុកបាទជាសិល្បៈឃ្លាំងបាទបងប្អូនដែលសាឡាមកនេះគឺជាកំពូលប្រាសាទបាទកំពូលប្រាសាទបាទបាយមាត្រហើយនឹងចម្លាក់ដំរីបាទហើយនឹងទេពដែលកំពុងតែប្រថាប់អូយគួរសោកស្ដាយណាស់បាទបងប្អូន
បាទនេះក្បាច់រេសេសសល់បាទនៃប្រាសាទបាយមាត្របងប្អូនបាទបាទស្អាតដែលមានសិល្បៈបែបឃ្លាំងតែម្ដងបាទបាទខ្ញុំបាទសូមបញ្ចប់វីដេអូឃ្លីបតែប៉ុណ្ណេះបាទសូមថ្លែងអំណរគុណបពិបរោះដូនតាខ្មែរព្រះហាក្សត្ររាជគរុមេត្តក្រុមអ្នកកសាងប្រាសាទមន្ត្រីវិស្វករជាងស្ថាបត្យកម្មនិងពួកជាងទាំងអស់ដែលមានសទ្ធានិងសិស្សជនព្រមហើយមានសទ្ធាជាថ្លាកសាងប្រាសាទជាវិមានប្រាសាទជីវិតវារាមប្រាសាទជាសាលារៀនប្រាសាទជាទីស្នាក់អាស្រ័យពំនាក់របស់ទេពទាំងឡាយទាំងពួងប្រាសាទគឺជាមានសួគ៌របស់អ្នកដែលចែកឋានទៅហើយបាទសម្បត្តិសូមថ្លែងអំណរគុណអរគុណបាទខ្ញុំសុខឹមជឿជាក់អមមមបន្តពីប្រិមិត្តបានទស្សនានៅប្រាសាទទាំងឡាយដែលខ្ញុំបានថតនេះហើយសូមមេត្តាជួយ Like Share Subscribe YouTube របស់ខ្ញុំបាទដើម្បីបានទទួលនៅវីដេអូថ្មីបន្តទៀតសូមអរគុណនិងអរព្រះគុណ